ិចទេបើអាយមើលនោះមើលអត់ជាសោះខ្លួនឯងរៀកប្រហែលថ្ងៃដាក់អាថ្នាំរៀកទៅរត់តែរៀកទៀតបែបព្រឹងងារបានណាមើលនេះអាក្អកនោះក្អកចង់អាយះកំពង់កអត់ជានឹងបានដាក់ថ្នាំកដោមែនណាបែបទៀតអត់ឈឺនេះអឺហើមពោះចឹងបងចេញមកសោយអត់មករឿងមិនអីមិនអីរៀននោះរៀនជីវពេទ្យរៀនតាំងក្មេងមកទៅឥឡូវមើលគេជាមើលខ្លួនឯងអត់ជាអត់ដឹងយកលុយពីណាឥឡូវរាប់ស្លែងហ៎ឬលេបខ្លួនឯងទៅងប់បងប្អូនខាងអ៊ំលៀបខ្ញុំនិយាយច្រើនខ្ញុំអត់ស្រួលខ្លួនទេណាអូមែនឯងមែនមេប៉ែតផងខ្ញុំគាត់ទៅជាបុគ្គលិកប៉ែតទេមករៀនជាមួយដុកលោកប៉ែតធំនោះខ្ញុំមិនមានទេអឺបានចេះយកពាក្យដុកទ័រដុកទ័រគេរៀនជ្រៅជ្រះគេបានចេះអញបានសញ្ញាបត្រមេឯងមានទាន់បានធ្វើអីចេះស្រួលបួលផងហ្នឹងអញរៀននិយាយមិនជ្រៅហ្មិចលិចលិចដល់ច្រមុះប៉ុណ្ណឹងអត់ជ្រៅទៀតខ្ញុំផ្ដាំមេហើយមានកូនមានចៅទូចទូចអីហាមហ៎គុំចូលចិត្តឲ្យកូនអីគេហូបអាស្អីគេមានជាតិរ៉ែមានជាតិដែកច្រើនពេកហើយកូនខ្ញុំចឹងស្រឡាញ់កូនពេកឲ្យកូនរឹងមាំឲ្យវាផឹកសិតអារបស់មានជាតិរ៉ែជាតិដែកឥឡូវរឹងក្បាលដូចដាច់ប្រោអត់ទៅទេរឹងនោះរឹងឪម៉ែរឹងអានោះប្រោអត់ទៅវាផឹកអាជាតិដែកច្រើនពេកវាមិនដែលគេឲ្យកូនផឹកអាជាតិដែកជាតិដែរហ្នឹងខ្ញុំសុំនេះមេខ្ញុំគិតថាចង់រៀនឆ្មបម្ដងហេយើងយើងរៀនឆ្មបយើងបានមើលមើលលេខមើលកាត់គុកអាហ្នឹងងើបមើលមើលចេញទៅហ៎ងាយងាអាយុំញុំទៅអញមើលសិនអើយជួយញ៉ាយជួយញ៉ាយហ្នឹងញុំញុំសម័យជាតិណាណាបើបានធ្វើពេទ្យខ្ញុំចង់ធ្វើពេទ្យឆ្មបហើយចឹងកាលរៀនគិតធ្វើពេទ្យឆ្មបចុះពេទ្យឆ្មបខ្ញុំអត់ចង់បានលុយបានកាក់ទេទូរស័ព្ទមួយអ្នកថតប៉ុសថតប៉ុសអូយោទៅគូផ្កងគ្នាមើលជួយញ៉ាយយើងដាក់តាំង2000ហ្នឹងហ្មងជួយគុកហ្នឹងខ្ញុំនិយាយលេងហើយរៀនវាកាត់រៀនអីអត់ចេះអត់ទេវាកាត់មេឯងហ្នឹងចេះវាកាត់ណាស់ចុះហ៎ឥឡូវមេឯងចេះវាកាត់ច្បាស់អត់វាអញចេះតែកាត់អញអត់ចេះអញប្រហែលអញប្រហែលកាត់អញអត់វាថ្ងៃមុនឃើញដេគេថ្នៃវាដេថ្នៃវាស្អីអញវាអញកេងចេះទេតែឡើងវា5 10ថ្នៃអញដេតែ4ថ្នៃអត់ថ្ងៃមុនឃើញកាត់តាមផ្លូវនេះពេលដេកដេកត្រង់នេះចំណាញ់អាហ្នឹងចំណាញ់អាហ្នឹងចាចង់និយាយចែកថ្ងៃមុននេះចាំមើលខ្ញុំគូឧបទាហរណ៍អីប៉ែតឯងមើលថ្ងៃមុនម្នាក់បែកបានបែកវាចេះណាបែកមិនបែកចឹងបែកចឹងដល់ពេលមានឯងដេកយកចំណាញ់ចេះដេកត្រង់ចេះអាហ្នឹងមិនសល់ចេះខ្លះមិនសល់ចេះខ្លះមិនចំណាញ់មានឯងជំនាញអីគេរងអាចជំនាញអីគេថាជំនាញរៀនបានចេះគេគ្រប់តែមុខចេះអូបេះដូងអីហាបេះដូងបេះដូងចេះអត់ចេះអាហ្នឹងគេព្យាបាលមិន
ជំនាញឯបេះដូងអានោះធ្វើម៉េចអានោះគេអានេះគេនិយាយគ្នាតើនិយាយគ្នាម៉េចឈឺបេះដូងរោគបេះដូងបងអ្នកអូនខ្លាំងណាស់អូអូអានឹងស្នេហាពាក់ព័ន្ធអីស្នេហាប្រាប់បេះដូងចុះអាចមើលមិនមកយកឆ្លើមទៅតាក់ទងស្នេហាអាចុះបេះដូងអាបេះដូងឈឺអូបេះដូងឈឺអញមិនទាន់ជាណានៅឈឺនេះយល់នេះដកនេះដកមានអីចុះឌីមិនប្រមាណដែរអញ្ចឹងហេជំនាញអញសើស្បែកទៅយើងខំរៀនមួយមេឯងហួយឲ្យយើងរៀនអស់គ្នាទៅយើងរៀនផងយើងជាបាលផងទៅធ្វើម៉េចបើតែយើងមើលរៀនបន្តជាបាលបន្តតំបន់នេះយើងរៀងដាច់សាយ៉ាអញ្ចឹងគេអត់ទៅទៅគ្រូជឿអីអូអស់អស់លេងគូអស់លេងហ៎ជក្រែខ្លីមែនហេមែនមែនមែនក្រែតុកតើតុកតើចង់តង់កេងមែនមួយគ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 ួយហ៎បើមិនគួយចង់ដេកដេកក្រោមខ្ញុំគួយអត់ជាប់លោកគ្រូខ្ញុំគួយអត់ជាប់ទេខ្ញុំអស់លីងខ្ញុំគួយអត់ជាប់ទេលោកគ្រូហេតុកបាក់តុកឥឡូវហ៎មិនក៏ជឿធ្ងន់នេះឲ្យមិនឃើញឲ្យមិនឃើញឆ្នាំបែកផុតហ្នឹងទេណាខ្ញុំសុំគួយខាងនេះខ្ញុំដល់ពេលពេតដល់ពេលអ្នកជំងឺមកវិជាអញចេញមកចេញអូខ្ញុំមាត់ហើយវាធ្វើមកទៀតអូតែមើលតើណាពេតអានេះគឺណាពីគេចេះតែមកជំងឺខ្លួនចាក់វិជាទេជំងឺនេះស្លក់សង្ស័យជំងឺនេះទល់កុលរស័យហើយបញ្ជាសុំបកាសមកកំប៉ុងណាសុំបកាសមកកំប៉ុងសុំគ្រាន់តែគាត់ទៅមកកាសហេខ្ញុំទុកផឹករបស់ខ្ញុំដែរនោះបកាសសុំមកកំប៉ុងខ្លួនគ្រូអូផ្លេចដាក់ជាចាំអត់លឺដាក់អមេដាក់សិនណាសុំបកាសមកកំប៉ុងហេជាអត់លឺរកវាស្អកខខ្ញុំខ្លួនខ្ញុំខ្ញុំអស់កម្លាំងឯងមិនទៅតូបលក់លក់ដោះហើយមកពេទ្យរកបកាសបកាសនៅក្នុងធុងខ្ញុំអត់ឃើញសោះពីកំប៉ុងចេះមើលឃើញអាគេទុកផឹកតិចតួចចង់ផឹកខ្ញុំតិចមកអនគ្រូពេទ្យសុំដីអក្រក់ម៉េចបាទចង់វិសាតិចមកលោកចាស់ណ៎ចេញបកាសមែនហើយបកាសមែនហើយឯងភ្លោកឡៃលោះថាមែនបកាសថ្មីមកអត់ទេបកាសមែនហើយផឹកទៅអើយបងប្អូនឯងទេពីមុនមកទៅពីបចុកសោះបងប្អូនបងប្អូននឹងវាដេកមកណាខ្លះហ៎អូបងប្អូនទៅសាច់ចាទៅវារោគស្អីខ្លះឲ្យឃើញវាស្លក់ស្លក់ស្លក់ទៅទីពើមទេបងប្អូនឯងពើមអាយស៊ីបាយស៊ីទឹកសិតលៀងសព្រីលៀងចាវ៉ាស៊ីស្អីគេនោះលូអាដាក់គ្នាលៀងតែអញដាក់ទៅមកដាក់មិញអឡូអឡូអឡូខ្ញុំរៀងឡើងសលេងជាងខ្លួនតិចមកឥឡូវកុំនិយាយសាក់ខ្ញុំអត់មានពេលវេលាព្រោះអីតែខ្ញុំបណិតទៅអញ្ចឹងខ្ញុំស្ដាប់ខ្ញុំនិយាយស្អាតបានទេឯងខ្ញុំឯងមិនទៅហាងខ្វេហើខ្ញុំចូលចិត្តផឹកបាកាសឲ្យខ្ញុំផឹកខ្វេអើហាងខ្វេគេក៏មានលក់បាកាសដែរមកឡើយជួយឲ្យប៉ិនប្រកាសមកខ្ញុំប្រញាប់អូកុំមកវានេះតាខ្ញុំយប់មិញអូយប់មិញយប់បើមើលថនគេនឹងអីថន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 អាចវាបែកឆ្នាំហ៎ថនខ្ញុំសួរគេនឹងគេនឹងអីគេនឹងអីគេនឹងឲ្យសុកគេសុកអូសុកបន្ទាប់ពីគេសុកគឺថ្ងៃពុរោះមែនទេអីសៅអរទេមុនថ្ងៃសុកមកដល់គឺថ្ងៃពុរោះហ្នឹងហើយពុរោះពុរោះអញ្ចឹងមុនពុរោះទៀតមិនពុតបាទបាទនៅថ្ងៃពុតនៅវេលាម៉ោងប្រហែលជា11យប់មិត្តភក្តិរបស់ខ្ញុំបានផ្ដល់នៅ
ស្រាឲ្យខ្ញុំ10កំប៉ុងខ្ញុំផឹកទៅអស់អូបាទដល់ពេលខ្ញុំផឹកអស់10កំប៉ុងទៅបានខ្ញុំអូឈឺហ្នឹងហើយអញ្ចឹងយើងផឹកស្រាច្រើនឈឺអញ្ចឹងគិតប៉ះពាល់ទៅខ្លាំងណាស់ស្រាដល់ពេលខ្ញុំផឹកអស់ដល់ពេលខ្ញុំផឹកអស់10កំប៉ុងខ្ញុំដេកលក់អូដេកលក់ដល់ពេលព្រឹកឡើងតើអូហ្នឹងហើយព្រឹកឡើងឈឺហើយព្រោះមកយើងផឹកពីងាកច្រើនហ្នឹងព្រឹកឡើងវាទៅឈឺមែនទេព្រឹកឡើងអត់តន់ឈឺទេនៅគេឲ្យទៅស៊ីអាជ្រក់ស្ពៃនោះអូរបស់ស្អាតជួស្ពៃដាក់ម្ទេសចង់10គ្រាប់អូអានឹងកៅហើយអាជ្រក់ជួជួដាក់ម្ទេស10គ្រាប់ថាឆ្ងាញ់ស៊ីហើយដេកអត់លក់ទេអូនេះកាហាយវាកាហាយក្នុងកាពះហ្នឹងហើយ3ម៉ោងដេកអត់លក់3ម៉ោងអត់ដេកលក់ហ្នឹងហើយតើវាក្តៅក្នុងដេកមិនលក់វាក្តៅក្ហល់ក្ហាយដេកអត់លក់ដោយសារខ្ញុំជិះលើតបូលឡានពីពេញទៅស្វាយរៀងខ្ញុំដេកដេកលក់ខ្ញុំខ្លាចធ្លាក់អូខ្ញុំខ្ញុំប្រឹងតោងខ្ញុំតោងខ្ញុំខ្លាចធ្លាក់ច្រឡំហ្នឹងឯងមើលផ្លាក់មិនប៉ុសបលិសទេណាអានេះពេតអញមើលក៏ជិះពីដើមហេតុអដល់ពេលទៅដល់ស្រុកវាធ្ងន់នៅស្រុកនោះអូហ្នឹងវាវាធ្វើថាយើងនិយាយថាយើងជិះឡើងលើតបូលអាប៉ះខ្យល់ប៉ះភ្លៀងហ្នឹងទៅវាហេតុហើយនៃអត់លក់អាអត់លក់ហ្នឹងអត់លក់នៅសារវារះខ្យល់លើតបូលប៉ុន្តែវាទៅធ្ងន់នៅស្រុកនោះបាទដល់យើងអត់ល្ងួយផងផងដល់ស្រុកវាឈឺត្មមហ្នឹងមែនឈឺធ្ងន់នៅស្រុកនោះទៅដល់ឲ្យជួយសែងស្រូវចូលទៅចូលចូលចូលក្រុងអូធ្ងន់មុនលីស្រូវហ៎មុនលីស្រូវអូលីស្រូវទៅអឺស្មានណាឲ្យឈឺវាមិនមែនសុកសុកឈឺទេបងអូនបាទឲ្យឲ្យទៅបាទសុកសុកឈឺដល់ហើយទៅដាប់ដាប់ដាប់ខ្ញុំខ្ញុំបោកឆ្នាំឈួតហើយអូបោកហើយខ្ញុំបោកឆ្នាំឈួតហើយបាទដល់ហើយទៅនិយាយលឿនមកដល់ចាដល់លើកអត់ដឹងហើយយប់ឡើងខ្ញុំទៅរំធំបាសអូរំធំបាសបន្តរំបាសហើយហ្នឹងរំបាសជាអានឹងឯងធ្វើការធ្ងន់ទៅរំទៀតវាកាន់តែអស់កម្លាំងខាងធ្ងន់ទៀតរំធំបាសហើយស្រាប់តែឥឡូវហ្នឹងធ្ងន់កជាមកចាហៀងអាខាងនេះអត់អត់អានេះស្រាប់ធម្មតាអាហ្នឹងហ្នឹងដូចចឹងបាទខ្ញុំអត់អង្គុយខាងហ្នឹងខ្ញុំស្រាប់ឮតែមកចាហៀងអាហៀងនេះអត់ឮទេអូនឯងទៅរំមកកន្លែងធំបាសទៅរំក្បាយធំបាសពេកវាហឹងកជាអូហ្នឹងហឹងកជាធំបាសហ្នឹងខ្ញុំឮតែមកខាងខាងនេះខ្ញុំអត់សូវឮវាហឹងហឹងកជាខាងនេះខាងហ្នឹងវាដូចស្រាប់អត់ឮហ្មងអត់ទេអាហ្នឹងតល់ឲ្យកុំឲ្យនៅក្បែរអារបស់ដែរតែលឺលឺដូចជាមេក្រូធំបាសហ្នឹងវាហឹងដូចគេដូចឯងដែរហឹងខាងហ្នឹងអូក្ដាស់ហ៎បាទក្ដាស់ប៉ណ្ណានេះហេសនេះក្ដាស់ហេសថៃញុកឥឡូវលឺសាច់សាច់ដកចាញ់មើលនេះអូនេះអូឥឡូវលឺនិយាយមកនិយាយមកលឺនិយាយយូរយូរគាត់និយាយមើលលឺហ៎លឺហ៎ខ្ញុំអូខ្ញុំទ្រាំធំបាសទៅឆ្លងទៅខ្ញុំញុកជាមកជាហៀងអូភ្លេចឈឹងចេះឆ្កត់សំណាំអញចាក់ណាំអីគេតែជីហើយជីហើយស្លាស់លវឹងហើយបាទបកកាសបកំពងទៀតកម្លាំងព្រឹសជីហើយខ្ញុំផ្លេចខ្ញុំខ្ញុំថ្លង់ពេកខ្ញុំញុកកដាស់ទៅពេកហើយជាឆ្កល់ហឹងអីហឹងអីអត់ឈឺអត់ឈឺអីផងនេះនេះពេទ្យព្យាបាលជំងឺទូទៅមិនពេទ្យឈួតទេណាអត់ទេអត់ឈួតផងចឹងហើយស្គាល់តែឯងឈ្មោះអាក្រិនស្រ័យនៅស្វ័យរៀងឲ្យឯងឈ្មោះទៅរឹមថ្លៃបកកាសបាទថ្លៃបកកាសទៅយកអីព្រឹសចឹងចឹងប្រកាន់ជាយកដែរគេថាប្រកាន់ព្រឹសចឹងនោះអូចុះមិនចឹងអាពៅអុយជាថេងហ្មងអត់ចេះអត់ចូលចេះមើលទ្វាមើលផ្លូវឯនេះមានណាគាត់ងាកមកវាដល់តុកហើយហ្នឹងអញ្ចឹងមិនដឹងបច្ច័យអីច្បាស់លាស់ឈឺអត់ដឹងឈឺបែរទៅជួយផងបែរនោះនោះខែងរោតតោះទៅបែរឈ្មោះវិញនោះមកជួយតកាពុតខ្ញុំផងបែរអត់ជួយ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 បាទជួយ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 ប៉ែតជួយមើលផងប៉ែតយើងកាលពីក្មេងខ្ញុំព្រមពោះធំមកហើយប៉ែតប៉ែតគឺ
មើលមើលឲ្យគាត់ឡើងឈរមើលចុងគីពោះធំដល់ពោះយាយទេមិនមែនពោះមិនអូមឡើងឈរសិនមកអូមឡើងឈរឲ្យបានឈរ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 ងាប់ឈរធូបពោះចុងអើយណាពោះលោកគ្រូឈឺថ្មីទេកុំកមាត់មកកមាត់មកគេគេមើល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 សិនមើលមើលឯងឈឺអីប្រកាសមើលឯងដូចមិនមែនហើមពោះយាយមានអូមានផ្ទៃពោះមែនចាចាននេះពោះបើថាយើងមានផ្ទៃពោះផ្ទៃពោះនេះយ៉ាងណានទ្រូងទ្រូងទៅណាអីនេះវាស្កាត់លើទ្រូងអត់ពោះយ៉ាត់ដួលអាពោះពោះមានអំទ្រូងមែនមិនបែអីណាទ្រូងអើទ្រូងអូនខ្ញុំទៅពេទ្យនៅភូមិស្រីហ៎ទ្រូងស្វត្តអស់ហើយស្វត្តអស់ហើយទ្រូងចុះធំទៅពោះហិចប្រហែលខែហ៎ណាដឹងអញវត្តដឹងខែហ្នឹងបានមកពេទ្យហ្នឹងអីមិនបានຕົកឡើងអត់ដឹងបានខែអត់ខ្ញុំអត់ដឹងដែរហើយចាំអំពីរង្កាល់បាត់ហ្នឹងអត់ដឹងអីអាបែបបាត់ហ្នឹងដឹងដែរហ្នឹងហើយដឹងហ្នឹងគេរស់ពីថ្ងៃបាត់ហ្នឹងអូដឹងឲ្យវានេះឃើញឲ្យវាមកវិញហ្នឹងនិយាយរឿងបាត់មកអីបាត់ស្អីគេមានថាយើងដឹងថាវាមានចាប់កំណើតកូនរបស់យើងអេពេទ្យអីចេះនិយាយបាត់កូនខ្ញុំនៅក្នុងពោះនេះបាត់ទៅណាចុំវាឆ្ងល់ចេះនិយាយរឿងបាត់មកខែហ៎បាត់មកខែខែដូចមួយខែខ្ញុំវាដឹងតែមួយខែតែវាមិនដឹងខែណាអូវានិយាយតាដឹងស្រួលមែនខ្ញុំអត់ដែលទៅណាលើសពីមួយខែទេតែមិនទៅណាដូចមិនសូវដឹងអីដែរអើយមិនទេអូមើលគ្រូអីនិយាយខ្ញុំចង់ថាហើយមិនបានបដ ாய் ឲ្យពស់ធំឡើងដល់សង្ហើមហ្នឹងអូឯងឯងទុកតែ4 5ខែមិនដល់កទៀតហ៎ទេវារលមើលឯងនោះមើលមើលមិនវិញអូយស្រែអូបិទអត់ងាប់ដោចអូតាអូវាចូលវិញហើយកិលហេមិនកូនឡើងមកលើអូវារុលវិធាក់ម្ដងអូកូនទៀតរងផុតជួយវាឆ្ងល់យើងពេលយូរខែពេកអត់ដឹងមកបានសម្រាលមើលស្រួលកូនគេចេះអាយ៉ាមកគួយគួយទៅអីគួយស្រួលអូយគ្រូខ្ញុំចេះឆ្ងល់ខ្ញុំវិញនៅភ័យចង់ងាប់ពេកគាត់ងាប់សោចខ្ញុំតសើអ៊ំហើយប្រុសអ៊ំស្រីចេះទៅប្រយុទ្ធមិនបានសល់ពូធំកូនដំបងទៀតណាបែតមួយចេះមិនខែយូរយូរឆ្នាំហើយជា7 8 10ខែទៅអញ7 8 10ខែមិនអីមិនខែវាមិនដឹងលោកគ្រូឯងប៉និតខាងនេះខ្ញុំឆ្ងល់វិថីមកកដិបមកខ្ញុំចុកដល់7 8 10ខែចុះកូនដូចមានពុកមាត់ហ្នឹងហ៎គឺកូនមានពុកមាត់ហ៎ខ្ញុំមានពុកមាត់ហ៎មិនមើលឃើញបែតមើលអូយស្អីទៅនេះមកកដិបពីកដិបនេះលោកគ្រូអូយមែននេះមិនមែនកូននេះអានឹងស្អីអានេះអាចតើដុំដុំពេលអើវាគឺវាដុំដុំតែអ៊ំគ្រៀនគ្រៀនគ្រៀនអូហ្នឹងគ្រៀនមិនមែនកូននេះគ្រៀននេះមូលមូលនេះស្ទាមអីមិនមែនកូនទេអត់ចស្អីស្ទលនេះចុះអានេះកូនអានេះមិនមែនកូនហើយវាតែ2 3កន្លែងហ្នឹងហ្នឹងបាទតាមពិតអ៊ំអត់តាន់គ្រប់ខែទេណាអ៊ំនៅទៀតយកឆ្នាំចូលទេជូនខ្ញុំតែកតុបទឹកតាមមើលឲ្យជា6ខែជួយចាំនេះមកបណ្ដឹងភាសាទៀតអញឡើងទូលដល់ទ្រូងធម្មតាតម្រាលទេអូណាចាំបណ្ដឹងភាសាទៀតអើយឥឡូវ7 10ខែ7 10ហើយពេទ្យហើយអើយស្ទាបដកក្រមឯងអូនប៉ះហើយស្ទាបឡើងក្តៅដៃពេទ្យឲ្យពេទ្យមើលឲ្យស្រិតស្រាលប៉ះអេកូអញអើយនេះយកឆ្នាំតាមហ្នឹងណាបាទឆ្នាំឥឡូវលោកគ្រូខ្ញុំបាទអើយស្រូតឲ្យគាត់ទៅវិញទៅធំក្លិនហើយធំក្លិនមកអើខ្ញុំទៅអាយលីហើយអូយអូយទៅចេញទៅមកអូយយឺមិនដល់ពេលនេះអត់ដឹងខ្លួនឯងបាត់ខែមកខែហ្នឹងគាត់ទាល់អាចគាត់អូយអឺបងអូនធំទូកហោះមកវិញ
ៀនណាបែកហោកណាអូពួកនិយាយថាអញអញបិទវាដេកទៅហើយអាអត់មានអ្នកជំងឺណាមករឿងត្រឹមត្រូវផងនេះកាអីគូបាទជើញខ្ញុំមកហៅគូពេទ្យបាទហ្នឹងហ្នឹងពេទ្យចាំមកពេទ្យចាំប្រាប់បាទបាទខ្ញុំមកនេះទៅនឹងអរិយអរិយអរិយមកនេះទៅដល់លេងគូផ្លែត្រូវខ្ញុំមកប្រាប់ងឺគូពេទ្យបាទជួយចាំផ្លែខ្ញុំខ្ញុំញៀមមិនដឹងតែឯកសារគាត់មួយទៅហើយខ្ញុំមើលមកអាការៈមិនដែរបងខ្ញុំហើយឈឺប៉ុន្មានថ្ងៃហើយប៉ុន្មានថ្ងៃបងខ្ញុំឈឺក្បាលអូក្បាលហើយក្បាលទៅពេលខ្ញុំដេកមកស្បក់ខុកឡើងខ្ញុំឈឺជើងដល់ពេលខ្ញុំអង្គុយមកស្បក់អញ្ចឹងទៅខ្ញុំឈឺដៃដល់ពេលខ្ញុំហាត់ប្រានហាត់ប្រានចង់ទាញចុកទាញឡើងទាញឡើងបាត់ឈឺដៃខ្ញុំឈឺក្មេកអូភ្នែកឈឺភ្នែកឈឺភ្នែកដល់ខ្ញុំឈឺក្មេកខ្ញុំបាត់បោកបាត់បោកក្មេកជូជូខ្ញុំឈឺក្មោះខ្មោះខ្មោះអញដល់ឈឺក្មោះឈឺក្មោះទៅខ្ញុំកបាក់ដកមកហើមខ្ញុំហ៊ុញធោថប់មកហើមចុះឡើងចុះឡើងហើមមកទាំងហើមហ៎មកហើមក៏បាត់ឈឺក្មោះខ្ញុំឈឺឈឺមាត់ឈឺមាត់ឈឺមាត់មាត់អញសំរាប់ឈឺមាត់ខ្ញុំខំហោតកអស់តកដំដំធំចូលមកខ្ញុំពុកដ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 ំឈឺតជាជាទៅទូតជាខ្ញុំទះលុចទះកោតទះលុចទះអោតទះលុចទះកោតទះលុចទះកោបាត់តជាអូឡើងទូជាខ្ញុំជួដងរឺដងបាត់អឺដងបាត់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 ខ្ញុំរុញនេះអញអត់ស្នាមពីពេទ្យទេណាអញអត់ស្នាមសំទេណាខ្ញុំរុញខ្ញុំរុញចុករុញរុញបាត់ចន្ទរុដងវល់រុដងវល់វិញរុដងវល់វិញវល់មកវល់ទៅវល់មកវល់វិញហ៎មើលវាត្រូវវាអញលើកជួយឲ្យមកតាវល់ទៅវល់មកវល់ទៅវល់មកខ្ញុំរកខ្សែចងចងជាប់លើវល់ចងកចងចងកចងកថប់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 មករត់ខ្លាំងខ្លាំងខ្លាំងនឹងក្រៅកាពះហ្មងអូបាទឡើងបានកាពះបាទអឺ3 3លឹមឯងនៅកាពះដល់កាពះហើយវាហើមហល់គ្រោះក្នុងប្រមាត់កាត់បេះដូងរូងយកថ្លោមអាសើមចុងចុងហ្នឹងក៏ជាអស់លីងហ្មងអញទៅបាត់ចម្រៀងហ្នឹងឈឺអីបើខ្ញុំចង់ប្រាប់ថាដូចខ្ញុំនិយាយចឹងខ្ញុំមកប្រាប់លោកគ្រូពីអាការៈរោគហ្នឹងបើសិនជាមានអ្នកជំងឺដូចខ្ញុំកុំភ័យអីព្យាបាលដូចខ្ញុំប្រាប់ហ្នឹងជីហើយមកនឹងមកគាត់មកប្រាប់លោកគ្រូទេអូអញហើយអូចឹងមកនឹងមកប្រាប់ពេទ្យប្រាប់ពេទ្យទេឲ្យដឹងបើមានអាការៈរោគដូចខ្ញុំស្រួលព្យាបាលទៅវិញហើយគួយមានអីឈឺជីអស់ហើយតែអញផ្សំឆ្នាំឡាយះកបោកអស់ហើយណាមិនមែនទេឈុំយកមកយឺមិនវិញយីព្រលឹមឡើងមានបានដុតធុកសែនជែកអីដែរមានបានណាអើអញ្ចឹងបានយើងដាក់ផ្លាច់ហើយដាក់ប្រឹកទូទៅមិនបែកស្គូតណាវាមកទៅបែកស្គូតអូគេគេអត់អូវេហូចៃចៃនេះលោកមេធំអង្គុយកម្មផ្សំឆ្នាំខ្ញុំញ៉ាំបណិតអស់ហេអញបណិតមកអង្គុយមកអស់ខ្ញុំមិនណាគ្រូដូចថាគេគេអូនហ៎គេគេខ្ញុំចង់មកជួឈាមអូជួឈាមនេះអញអញជួអញអ្នកជួមើលអ្នកទៅរឿងក្តៅសាច់មែនហេអញជួខាងណាជួប្រកាសលោកគ្រូខ្ញុំយកមកខ្ញុំជួមកជួទេមើលសាច់ឈាមហ្នឹងហ៎ខ្ញុំចង់ជួចេះលោកគ្រូចង់ជួពីសុខភាពខ្ញុំព្រោះខ្ញុំត្រូវភ្ជាប់ពាក្យមួយគូដឹងខ្ញុំចង់បញ្ជាក់លោកខណ្ឌថាខ្ញុំមានអើជំងឺអីអត់អីចឹងបញ្ហាអីអត់អហើយថ្ងៃក្រោយស្អែកនេះគូមិនដឹងខ្ញុំគាត់មកជួដែរហ្នឹងហើយមើលសាច់ឈាមដល់អត់មានកើតអីគ្រឿនគ្រាន់ផលិតតែល្អល្អអត់អត់ជួជួស្អីល្អតហ្នឹងគ្រូគ្រីរហូតដាក់ល្អល្អមកគេប្រឹកសិនមកមែនល្អថាវាគ្នាឈឺអីប្រកបគ្រូគេមានលោកអីផ្សេងនេះនេះហ្នឹងរេតាល្អទាំងអស់ល្អទាំងអស់
គុំអត់តើមិនផងមេជួយតអញទៅអូខ្ញុំស្អាតបាត់សង្កល់គាត់មានរោគអីណាអញឆ្លងធនុមប្អាយពីប្តីអញ្ចឹងទៅអញប្រញាប់អញ្ចឹងនេះលោទាំងអស់ម៉ានគ្រូអត់ដល់ឡានបាច់យល់នេះបាច់យល់នេះអើយល់នេះអីស្រីអញនេះចេះមកខ្ញុំខ្ញុំចេញឲ្យគាត់កាត់រខាដូចគ្នាអត់តើបានប្រើឲ្យគ្នាផងឲ្យល្អល្អទាំងអស់ចាអញ្ចឹងអរគុណគ្រូនៅចាំកន្លែងអញប្រញាប់ទៅតើមិនអត់បានប្រើគេនៅនោះធ្វើតែចឹងតាមអញទៅប្រញាប់ទៅកម្មសិក្សាតិចមានអីប្រញាប់អត់បានប្រើគេដិតដល់អញ្ចឹងងាប់ហើយគេមកមកគេសង្ឃឹមពេទ្យដល់ពេលពេទ្យមកគ្លីកន្លោះនេះគ្លោះអញ្ចឹងពេទ្យញ៉ាំខ្ញុំទៅមិនសូវច្បាស់អូយអត់ខ្ញុំសួរអូមិញគូបាត់តាមចុះទៅក្រោមមិញអាឡងខ្ញុំទៅបានបាទអូនេះមកធ្វើតេស្តឈាមវាចិត្តកាវិញមិនជួមកជួទៅអីអូនកូនកូនផ្សាគូបាត់តាគូបាទអូមិនណែថ្ងៃកាកូនខ្ញុំទៅផងខ្ញុំខ្ញុំទៅខ្ញុំទៅអីមកជួជួអីមកជួមកតែជួមកជួខ្ញុំដាក់ឲ្យដល់ល្អល្អមនុស្សមិនដាក់ឃើញជួអីផងឈឺគេនេះបងមិញមេខ្ញុំគាត់ថាចង់ដែរថាបើថាមនុស្សសាច់ឈាមស្អាតស្អាតដាច់ចាំជួសដឹងអត់ល្អវាឃើញដែរល្អល្អល្អសំដីចេញពីវត្តពេទ្យហ្នឹងល្អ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 ដុតដុតឆ្នាំអូពេទ្យអីគុណបាទនេះខ្ញុំបញ្ញាប់ណាមកយកលុយទេមកអូនមើលមេខ្ញុំគាត់ត្រឡងអមតែឡងមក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 បញ្ញាប់ទាំងអស់ណាពេទ្យបាទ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 អញ្ចឹងខ្ញុំធ្វើម៉េចបើគាត់ប្រត់ចឹងខ្ញុំប្រត់ចឹងដែរវាមិនខ្ញុំពីរឆ្នាំកន្លងផុតទៅឆ្ងល់កូនឯងយ៉ាងម៉េចទៅធ្វើការហើយចឹងរហូតនេះខ្ញុំពួងងាហ៎បើណិតមើលមិនឃើញអីសោះហ្នឹងវល់ទៅវល់ទៅប៉ាមិនកូនឯងតាំងពីការហើយណាអាកូនភាសាវាធ្វើបាបពីក៏មិនអត់ផងហើយពេទ្យគ្រឿងនឹងក៏យកលទ្ធផលឈាមនឹងក្រចេញមកទៀតខ្ញុំដល់នេះទៅមុខឯងបងនេះគឺខ្សោយទៅខ្សោយទៅឯនេះខ្សោយហ៎នេះគុណចេញស្អីគេទទួលទទួលពេញខ្លួននេះខ្ញុំមិនដឹងគេទទួលទទួលហើយលោកមោះទៀតមិនឡាត់មកឈាមខ្ញុំនឹងបាត់កូនខ្ញុំខ្ញុំអត់ហ៊ាននិយាយប្រាប់មេអេឈឺអីយើងស្រុកព្យាបាលអញកូនមេអេអេបីខ្វែងហ៎ខ្ញុំអត់ដឹងទេមេមិនអាចដូចចឹងខ្ញុំអត់ចៃដន្យខ្ញុំងាស់មកឃើញចាក់ស្ដាយមេកូនមេកាត់អេតខ្ញុំកាត់អីប៉ាខ្ញុំមិនចឹងមេកាត់2ឆ្នាំប៉ាខ្ញុំកាត់អីមើលប៉ាសួរកូនឯងចាតាំងពីមុនបានអក្រានមានដែលនៅជាមួយណាផ្សេងអត់ផងចុះលើពេលពេលមានប្តីហើយបងឯងមានបានតែតាក់តោងនៅណាផ្សេងអត់អត់ទេអត់ទេបងអញ្ចឹងតណាឆ្លងឆ្លងពីប្តីហ្មងជំងឺអែនទៅឆ្លងពីប្តីអញ្ចឹងអាកលទ្ធផលឈាមគាត់ពលិទ្ធខ្ញុំមានណាហ៎ខ្ញុំមានបានផលិតមានណាបើដឹងថាកូនកូនប្រសាមេបានវាអត់កាត់អីទេខ្ញុំឲ្យវាល្អល្អទាំងអស់ដូចមេធ្វើឲ្យគេមុននោះអូយអញ្ចឹងអូនឯងខ្លួនឯងមានដឹងថាខ្លួនឯងកើតអេតអត់ចុះខ្ញុំដឹងតាអូបងឯងដឹងហើយប្រាប់ថាបងឯងខាត់អីឲ្យបងមកជួសទៅអញ្ចឹងមិនខ្ញុំហ៊ានឲ្យជួសហ្នឹងហ៎អាយ៉ាពេលហ្នឹងអត់ជួសខ្ញុំមានបានជួសណាខ្ញុំគិតថាឃើញមេដាក់អញ្ចឹងប្រញាប់ខ្ញុំគិតឃើញថាខ្ជិលជួសដែរអ្នកស្គាល់គ្នាអញ្ចឹងខ្ញុំថាល្អល្អទាំងអស់ទៅអូយតែចាំប៉ាខ្ញុំមានឲ្យឆ្លងពីប្តីបងឯងឆ្លងពីអាហ្នឹងវាកាត់អេតមុនការទៀតហ៎ច
ឹងបានតែកំផុសឯងតាខ្លះដល់ថ្នាក់កើតអេតហ៎តាពីអូអីពួយបងឯងក៏ខ្ញុំម៉ែពួយបងឯងចឹងអីណាខ្ញុំមិនដឹងថាពួយគាត់ចឹងខ្ញុំអត់យកគាត់ទេខ្ញុំធ្វើការអីឈិនឆៃឈិនឆៃហ្នឹងហើយមេឯងហ្នឹងបានអាហ្នឹងចឹងថាបើប៉ះដល់គេទៅគេទៅទៅអាគ្នាឈឺមិនមកយើងអត់ដឹងទេសំខាន់ដល់ពេលដឹងសាច់ឯងដឹងថាវាក្រមណាដល់ពេលកើតមកចឹងអាឡូវមិនទាន់ហួសពេលកូនតាយើងទៅពេទ្យរស់ឆ្នាំវិយាជាទៅពេទ្យទៅសុំមកពេទ្យឯងនៅមើលកន្លែងយើងកូនទៅពេទ្យគេគេពេទ្យគេល្អល្អគេជាបាតាមហើយបើណាខ្ញុំខកជួយតម្រង់ខ្ញុំដល់ពីដើមមើលពេទ្យឯងស្វេះប្រហែលដែរហ្នឹងអញ្ចឹងដល់ពេលអញ្ចឹងមានអីវាខុសដល់ខ្លួនឯងបងប្អូនកុំធ្វើសម្រាប់តាមខ្ញុំខកខ្វះសាច់ឯងមិនដឹងឈឺបាទអរគុណច្រើនទៀត